ម៉ាស៊ីនថតដែលខ្ញុំកំពុងតែកាន់នេះគឺជា EOS 80D កាមេរ៉ាចំនួនថ្មីឆ្នាំ2016របស់ Canon ចេញមុខចំនួន 70D ដែលចេញកាលពី3ឆ្នាំមុនខ្ញុំជឿថាអ្នកស្រឡាញ់កាមេរ៉ាមួយចំនួនអាចមានលទ្ធភាពទិញវាយកមកប្រើបានដូច្នេះវីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញលក្ខណៈសម្បត្តិឲ្យរៀងប្លែកជាងវីដេអូ review សពមួយដងបន្តិចដោយយើងនឹងធ្វើការបង្ហាញអំពីមុខងារថតមួយចំនួនដែលអ្នកអាចសិក្សានិងស្វែងយល់អំពីមុខងារសំខាន់ៗរបស់វាខ្លះបានផងដែរសួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ការបង្ហាញលក្ខណៈសម្បត្តិរបស់កាមេរ៉ា Canon Model EOS 80D ពីក្រុមការងារ Cambodia Report ជាមួយនឹងវីដេអូនេះខ្ញុំនឹងមិនធ្វើការបង្ហាញរាល់មុខងាររបស់ប៊ូតុងចុចច្រើននោះទេព្រោះប៊ូតុងទាំងអស់របស់វាពុំមានអ្វីខុសគ្នាពីពពួកកាមេរ៉ា DSLR របស់ Canon ផ្សេងៗទៀតឡើយទោះទៅវិញអ្វីដែលខ្ញុំនឹងលើកយកមកបង្ហាញនោះគឺមុខងារថតរូបនិងវីដេអូរបស់វាថាតើវាមានសមត្ថភាពដល់កម្រិតណាដែលវាអាចជាកលលឹះមួយសម្រាប់ប្រិយមិត្តដែលក្រុមនឹងទិញវាយកមកប្រើប្រាស់ពិសេសអ្នកដែលកំពុងប្រើ 70D ថាតើអ្នកគួរតែអាប់ក្រេតឡើងស៊េរីម៉ាស៊ីនកាមេរ៉ារបស់អ្នកដែរឬទេទិញថ្មីមកភ្លាមពេលបើប្រអប់យើងឃើញមានតួម៉ាស៊ីនកាមេរ៉ាកែវលែនឆ្នាំងសាកខ្សែសាកថ្មថ្មមួយគ្រាប់ខ្សែពាក់កនិងសិភៅណែនាំដែលការវេចខ្ចប់គឺនៅរក្សាទម្រង់ដដែលដំបូងយើងធ្វើការកលេសទៅមើលរូបរាងរបស់វាជាមុនសិន 80D យើងមើលមួយផ្លែតពុំមានអ្វីខុសប្លែកពី 70D ច្រើនឡើយដែលមានចំណុចកែប្រែបន្តិចបន្តួចប៉ុណ្ណោះតួម៉ាស៊ីនរបស់វាត្រូវបានបង្កើតឡើងដោយវត្ថុធាតុដើមមានគុណភាពខ្ពស់ស្របមកជាមួយស្បែកក្រើមងាយស្រួលចាប់កាន់អ្នកដែលមានប្រអប់ដៃតូចក៏ងាយស្រួលបញ្ជាផងដែរវាមានទម្ងន់ត្រឹមតែ730ក្រាមប៉ុណ្ណោះដោយមិនរាប់បញ្ចូលជាមួយកែវឡែននោះទេរន្ធដាក់ memory ស្ថិតនៅផ្នែកខាងស្ដាំប្រើជាប្រភេទ memory ពពួក SDHC និងរន្ធដាក់ថ្មនៅផ្នែកខាងក្រោមជាប្រភេទថ្មលេខ LPE6 មានកម្លាំង 1800 mAh តាមបទពិសោធន៍របស់ខ្ញុំផ្ទាល់ពេលដែលសាកថ្មមួយពេញខ្ញុំអាចថតរូបបាន2ចន្លោះ800ពណ៌ឡើងទៅថតជាប្រភេទរូប JPEG នៅពេលដែលបើកពន្លឺអេក្រង់ត្រឹមពាក់កណ្ដាលឬអាចថតបានច្រើនជាងនេះបើទម្លាក់ពន្លឺអេក្រង់បន្តិចនៅផ្នែកខាងឆ្វេងយើងឃើញមានរន្ធដំណប់ជាប់ផ្សេងៗដូចជារន្ធ miniHDMI, USB 2.0, រន្ធដាក់ remote សម្រាប់ចុចថតពីក្រៅ, រន្ធដោតកាស 3.5 mm ដែលវាគឺជាចំណុចពិសេសមួយរបស់ 80D នេះ ព្រោះវាល្អបំផុតនៅពេលដែលយើងយកវាទៅថតវីដេអូ ដោយយើងអាចដោតកាសស្ដាប់ទៅលើប្រព័ន្ធសំឡេងនៅពេលដែលយើងកំពុងថតឬនៅពេលដែលយើងថតវីដេអូរួចជាដើមដែលពុំចាំបាច់ copy ចូលកុំព្យូទ័រមើលនាំតែខាតពេលនោះឡើយ រន្ធដោតកាសនេះជាទូទៅមានបំពាក់ទៅនៅលើកាមេរ៉ាលំដាប់កំពូលរបស់ Canon ប៉ុណ្ណោះតែពេលនេះវាមាននៅលើ 80D ដែលជាកាមេរ៉ាធនកណ្ដាលនិងចុងក្រោយគេនេះគឺរុនសម្រាប់ដាក់ឧបករណ៍ស្រូបសម្លេងបន្ថែមអ្នកប្រហែលជាបានឃើញរូបសញ្ញាតូចមួយនេះវាគឺជា logo NFC មានន័យថាកាមេរ៉ាមួយនេះបានបំពាក់មកជាមួយទៅនឹងមុខងារ NFC ក៏ដូចជា Wi-Fi មកជាប់ជាមួយនឹងតួម៉ាស៊ីនស្រាប់ដែលអាចឲ្យយើងភ្ជាប់វាទៅកាន់ smartphone និង tablet ដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android និង iOS បានតាមរយៈកម្មវិធី Canon Camera Connect ដែលយើងអាច download យកពី Play Store និង App Store បានដោយមិនគិតប្រាក់អ្នកប្រើ smartphone Android កាន់តែមានភាពងាយស្រួលជាងអ្នកប្រើ iPhone បើ smartphone របស់អ្នកមានមុខងារ NFC អ្នកគ្រាន់តែបើមុខងារ NFC នៅលើម៉ាស៊ីនទាំងពីរហើយបាយខ្នងទូរស័ព្ទប៉ះជាមួយនឹងម៉ាស៊ីនកាមេរ៉ាដោយអ្វីដែលខ្ញុំកំពុងតែបង្ហាញនេះនោះវានឹងស្គាល់គ្នាដោយយើងអាចប្រើប្រាស់មុខងារមួយចំនួននៅលើកម្មវិធីបានដូចជាយកកាមេរ៉ាធ្វើជា remote ចុចថតរូបនិងវីដេអូឬ copy រូបភាពចូលទូរស័ព្ទដើម្បីចែករំលែកបានភ្លាមៗនៅតាមបណ្ដាញសង្គមនានាចំណែកអ្នកប្រើប្រាស់ iPhone គឺត្រូវភ្ជាប់តាមរយៈមុខងារ Wi-Fi ទៅបាន 80D នៅតែរក្សាអេក្រង់អាចបត់ចេញទៅមុខទៅក្រោយឬបត់ចុះឡើងដដែលវាបង្កភាពងាយស្រួលបំផុតសម្រាប់យកទៅថតរូបនិងវីដេអូដោយយើងមិនចាំបាច់អោនចុះឬអត់មើលអេក្រង់នាំតែពិបាកអ្វីឡើយអេក្រង់របស់វាមានទំហំ3អ៊ីងដដែលជាប្រភេទ TFT LCD មានដតអេក្រង់14000អាចបង្ហាញរូបភាពបានម៉ត់ដុតពណ៌ល្អនិងមានមុខងារ touch screen ដែលយើងអាចប្រើបញ្ជាទៅលើមុខងារផ្សេងៗបានយ៉ាងងាយស្រួលតាមរយៈម្រាមដៃយើងក៏អាចចុចអេក្រង់ដើម្បីថតរូបក៏ដូចជាចុចដើម្បី focus ជាដើមមួយទៀតនេះគឺជាអេក្រង់សខ្មៅនៅខាងលើវាបង្ហាញប្រាប់រាល់មុខងារដែលយើងបានកំណត់ទៅលើការថតរូបដែលពុំចាំបាច់បើកអេក្រង់ពណ៌ក៏បាននិយាយដល់កម្លាំងម៉ាស៊ីនរបស់វាវិញ 80D បំពាក់មកជាមួយនឹងបន្ទះ chip processor ប្រភេទ DGX6 ចំនួនថ្មីចំនួន1គ្រាប់មាន sensor ជាប្រភេទ APS-C ទំហំ 22.5x15mm វាអាចថតរូបបានក្នុងកម្រិត 24.2MP ដែលស្មើនឹង 6000x4000px ដោយគុណភាពរូបភាពគឺស្រស់ស្អាតនិងម៉ត់រលោងដូចជារូបភាពមួយចំនួននេះម៉ាស៊ីនកាមេរ៉ានេះអាចថតរូបបានលឿនបំផុតដល់7សន្លឹកក្នុង1វិនាទីតាមរយៈ viewfinder ដែលល្បឿនប៉ុននេះគឺសមរម្យសម្រាប់ការថតរូបទូទៅបានច្រើនកលៈទេសៈក្នុងនោះយើងក៏អាចកំណត់ល្បឿនថតរូបបានចំនួន7ប្រភេទផ្សេងទៀតដូចជា single shooting សម្រាប់ថតរូបម្ដងមួយប៉ោះ high speed continuous ថតរូបច្រើនប៉ោះ low speed continuous ថតរូបច្រើនប៉ោះតែយឺតជាងមកឯ high speed បន្តិច silent single shooting ថតមួយប៉ោះមានសម្លេងស្ងាត់
Silent Continue Shooting ថតចរន្តបោះសម្លេងស្ងាត់និងចុងក្រោយគេ Safe Timer ចំនួន10និង2វិនាទីដោយចុចថតឲ្យកាមេរ៉ានឹងថតរូបបន្ទាប់ពីរយៈពេល10និង2វិនាទីកន្លងផុតទៅការចូលកំណត់មុខងារទាំងនេះយើងត្រូវចុចប៊ូតុង Drive ខាងលើជាលក្ខណៈ Shortcut និងរហ័សរួចបង្វិលកង់ឬចុចលើផ្ទៃអេក្រង់ក៏បានកាមេរ៉ានេះមានមុខងារ Focus ចំនួន3ប្រភេទផ្សេងទៀតដែលជួយទៅដល់ការថតរូបឲ្យបានកាន់តែប្រសើរដូចជា One Shot សម្រាប់ថតទៅលើគោលដៅឬវត្ថុនៅស្ងៀមគ្មានសកម្មភាព AI Focus កាមេរ៉ានឹងកំណត់គោលដៅដែលត្រូវថតថាវានៅស្ងៀមឬមានសកម្មភាពឲ្យយើងដោយស្វ័យប្រវត្តិដោយយើងគ្រាន់តែចាំចុចថតយករូបភាពទៅជាការស្រេចនិងចុងក្រោយគេគឺ AI Server សម្រាប់ថតទៅលើគោលដៅមានសកម្មភាពដែលកាមេរ៉ានឹងដេញ Focus ទៅលើ Object មួយនៅពេលដែលអ្នកចុចថតដើម្បីកំណត់មុខងារនេះអ្នកត្រូវចុចប៊ូតុង AF ខាងលើនេះហើយបង្វិលកង់ឬចុចអេក្រង់ផ្ទាល់ក៏បានខ្ញុំសូមបញ្ជាក់ផងដែរថាល្បឿន Focus បានរហ័សឬយឺតគឺអាស្រ័យទៅលើកៅលែនដែលបំពាក់មកជាមួយម៉ាស៊ីនកាមេរ៉ាផងដែរហើយដូចនេះបើសិនជាអ្នកមានកៅលែនស៊េរីទៀបល្បឿន Focus ក៏យឺតទៅតាមនឹងផងដែរបើនិយាយដល់ចំណុច Focus 80D បានបង្កើនសមត្ថភាពជុំវិញ Focus Point បានយ៉ាងល្អដោយយើងអាច Focus បានទៅដល់45ចំណុចជាប្រភេទ Cross Type ទាំងអស់ដែលវាមានត្រឹមតែ19ចំណុចប៉ុណ្ណោះនៅលើ 70D ដូច្នេះហើយការ Focus ទៅលើ Object គឺមានភាពងាយស្រួលនិងឆ្លាតវៃជាងជាមួយនឹងជម្រើស Focus Point ចំនួន4ប្រភេទផ្សេងគ្នាទៀតដូចជា One Point AF, Zone AF, Light Zone AF និង 45-point AF ជាដើមដោយវាដើរតួខុសៗគ្នាទៅតាមការថតរូបរបស់ម្ចាស់កាមេរ៉ាផ្ទាល់ចំពោះការកំណត់ Focus Point គឺត្រូវចុចប៊ូតុង Zoom ឬប៊ូតុង Focus នេះរួចចុចប៊ូតុងតូចនៅក្បែរកង់បង្វិលខាងលើដើម្បីផ្លាស់ប្ដូរប្រភេទ Focus Zone និងបង្វិលកង់ធំនេះដើម្បីកំណត់ទីតាំងដែលយើងចង់ធ្វើការ Focus មុខងារ Focus មានសារៈសំខាន់បំផុតសម្រាប់អ្នកថតរូបទាំងអស់ព្រោះវាបញ្ជាក់ឲ្យអ្នកមើលឃើញរូបដែលអ្នកបានថតរួចឲ្យដឹងថាអ្នកចង់ថតទៅលើអ្វីឲ្យពិតប្រាកដជាវិងការ Focus ខុសទីតាំងដែលធ្វើឲ្យរូបខូចសោភ័ណភាពចំណែកប្រព័ន្ធពន្លឺ ISO វិញវាមានចាប់ពី100ឡើងដល់ 16,000 ហើយយើងក៏អាចបង្កើនឡើងទៅដល់ 25,600 ក៏បានដោយការកំណត់គឺមានប៊ូតុងផ្លាយជាងគេខាងលើនេះដែលគ្រាន់តែចុចវាឲ្យបង្វិលកង់ទៅតាមលេខ ISO ដែលយើងចង់បានទៅជាការស្រេចឬចុចបញ្ជាលើអេក្រង់ក៏បានបើយើងចង់ថតបែប Live View ការប្រើ ISO នេះមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ការថតរូបមានន័យថាបើយើងប្រើ ISO កាន់តែទាបរូបដែលថតចេញមកក៏ពុំមាន noise ឬគ្រាប់ល្អិតៗរំខានច្រើននោះដែរដោយរូបនៅមានសភាពស្រស់ស្អាតតែបើអ្នកប្រើ ISO ខ្ពស់ពេករូបភាពរបស់អ្នកនឹងបាត់បង់ detail ថែមទាំងមានគ្រាប់ល្អិតៗរំខានធ្វើឲ្យបាត់បង់គុណភាពតែម្ដងនេះគឺជារូបភាពដែលខ្ញុំថតឡើងជាមួយនឹង ISO ទាបប្រៀបធៀបជាមួយរូបដែលមាន ISO ខ្ពស់ឲ្យអ្នកបានឃើញរូបខាងឆ្វេងមានកម្រិត ISO 400រីឯរូបខាងស្ដាំមានកម្រិត ISO 16,000 រូបខាងឆ្វេងមានពណ៌ដុតស្អាតមានគ្រាប់ noise តិចបំផុតរីឯរូបខាងស្ដាំវិញមានគ្រាប់ noise រំខានយ៉ាងច្រើនហើយបើ zoom ចូលទៀតនោះយើងនឹងឃើញមានគ្រាប់ល្អិតល្អិតទាំងនោះកាន់តែច្រើនបន្ថែមទៀតដូច្នេះការថតរូបតាមរយៈកាមេរ៉ាពពក DSLR នេះមិនអ្នកអាចប្រើ ISO កាន់តែទាបគឺកាន់តែល្អតែមិនមែនល្អគ្រប់កលៈទេសៈនោះទេពេលខ្លះអ្នកក៏ត្រូវប្រើ ISO ខ្ពស់ផងដែរទៅតាមស្ថានភាពថតជាក់ស្ដែងល្បឿនសារឬ speed វិញក៏ដូចគ្នាវាគឺជាមុខងារសំខាន់មួយនៅពេលដែលអ្នកចង់ថតរូបកុំឲ្យព្រៀលនៅពេលដែលមានសកម្មភាពរហ័សជាដើមដូច្នេះបើសិនជាអ្នកចង់ថតសកម្មភាពអ្វីមួយលឿនដូចជាការលេងកីឡាការប្រណាំងម៉ូតូឬឡានជាដើមនោះហើយថតចូលមកដាច់បានស្អាតល្អអ្នកត្រូវយល់ដឹងអំពីល្បឿនសារ៉ស្ពីតនេះដោយ 80D អាចថតបានលឿនបំផុតដល់1លើ 8,000 វិនាទីមានន័យថាល្បឿនសារ៉ស្ពីតកាន់តែធំយើងអាចថតរូបមានសកម្មភាពលឿនៗបានយ៉ាងងាយមិនប្លឺតែវានឹងងងឹតបើអ្នកមិនចេះសេរី ISO និង Aperture ជំនួយពិសេសនៅទីកន្លែងដែលអ្នកថតថាតើវាមានពន្លឺច្រើនឬតិចជាដើមម្យ៉ាងវិញទៀតល្បឿនសារ៉ស្ពីតទាបក៏ជាមុខងារសំខាន់សម្រាប់ Night Photography ឬសម្រាប់ថតរូបមានពន្លឺតិចឬងងឹតជាដើមដោយពុំចាំបាច់ប្រើភ្លើង Flash ជំនួយព្រោះកាមេរ៉ានឹងចំណាយពេលថតរូបមានពណ៌ច្រើនវិនាទីដល់យូរបំផុត30វិនាទីឬចូលទៅដល់បបក៏បានទៅតាមការកំណត់របស់អ្នកប្រើប្រាស់ដោយ Shutter របស់កាមេរ៉ានឹងបើករយៈពេលយូរដើម្បីឲ្យពន្លឺចូលទៅកាន់ Sensor បានច្រើនធ្វើឲ្យរូបភាពថតពីទីកន្លែងងឹតមានពន្លឺច្បាស់គ្រប់គ្រាន់ដោយដែលយើងថតនៅទីកន្លែងដែលមានពន្លឺគ្រប់គ្រាន់អញ្ចឹងដែរដើម្បីកំណត់មុខងារសំខាន់សំខាន់នៅលើកាមេរ៉ាដោយដែលខ្ញុំបានរៀបរាប់នៅផ្នែកខាងដើមយើងត្រូវកំណត់មុខងារទៅតាមកង់បង្វិលប៉ុន្តែខ្ញុំសូមមិនបង្ហាញរាល់មុខងាររបស់វាឡើយព្រោះវាអាចនឹងស៊ីពេលច្រើនតែអ្វីដែលខ្ញុំចង់បន្ថែមជាមួយកង់បង្វិលនេះមាន2ចំណុចដែលអក្សរ M មានន័យថា Manual អនុញ្ញាតឲ្យយើងគ្រប់គ្រងទៅលើមុខងារថតរូបទាំងអស់រីឯប៊ូតុងផ្សេងផ្សេងទៀតមានមុខងារខ្លះដែលយើងមិនអាចគ្រប់គ្រងបានឡើយក្នុងនោះប៊ូតុងកង់ពីរនេះគឺជាប៊ូតុង Creative Filter វាមានមុខងារជាច្រើនជាលក្ខណៈ Effect សម្រាប់ឲ្យយើងជ្រើសយក Filter លយៗចំនួន10ដោយដែលអ្នកកំពុងតែឃើញនេះហើយខ្ញុំចូលចិត្តមុខងារ HDR ជាងគេដែលកាមេរ៉ានឹងថតយករូប3ពុះហើយផ្គុំចូលគ្នាតែមួយហើយលទ្ធផលដែលខ្ញុំបានថតសាកល្បងគឺដុតពណ៌បានច្បាស់ល្អដោយដែលអ្នកកំពុងតែឃើញនេះវាគឺជាចំណុចពិសេសមួយសម្រាប់អ្នកដែលចង់លេង style ទៅលើរូបភាពហើយបើសិនជាអ្នកមានគំនិតច្នៃប្រឌិតទៀតនោះអ្នកនឹងអាចថតរូបភាពបានប្លែកៗជាក់ជាមិនខាននិយាយទៅដល់ការថតវីដេអូវិញ 80D អាចថតបានក្នុងកម្រិតត្រឹម Full HD ឬ 1080p ប៉ុណ្ណោះនៅក្នុងល្បឿន 60 frame ឬ 30 frame ខ្ញុំដូចជារៀងខកចិត្តបន្តិចជាមួយនៅមុខងារវីដេអូនេះ
តាមការពិតខ្ញុំសង្ឃឹមថា 80D អាចថតវីដេអូបានក្នុងកម្រិត 4K ខណៈដែលគូប្រកួតប្រជែងរបស់វាដូចជា Sony, Panasonic, Pentax ជាដើមនោះអាចថតបាននៅក្នុងកម្រិត 4K ទៅហើយសម្រាប់ម៉ាស៊ីនកាមេរ៉ាប្រភេទ Simi Pro បែបនេះដើម្បីថតវីដេអូបានជាដំបូងយើងត្រូវកាច់ប៊ូតុងនេះទៅក្រោមចូលទៅកាន់មុខងារវីដេអូជាមុនសិនរួចចុចប៊ូតុងកណ្ដាលដើម្បីចាប់ផ្ដើមថតបើទោះបីជាវាថតបានត្រឹមតែ 1080p ក៏ពិតមែនតែមិនមែនមានន័យថាវាថតវីដេអូបានក្នុងគុណភាពអន់នោះទេវាអាចថតវីដេអូបានច្បាស់ល្អដោយវីដេអូ10វិនាទីមានទំហំចន្លោះចាប់ពី35 MB ទៅ45 MB ពេលថតនៅក្នុងល្បឿន30 frame និងឡើងពីចន្លោះ70 MB ទៅ80 MB សម្រាប់ល្បឿន60 frame នេះគឺជាវីដេអូថតឡើងពី Canon EOS 80D នៅក្នុងល្បឿន30 frameរីឯវីដេអូនេះថតនៅក្នុងល្បឿន60 frame លក្ខណៈសម្បត្តិពិសេសមួយផ្សេងទៀតជុំវិញកាមេរ៉ានេះគឺវាមានមុខងារ Dual Pixel AF វាដំណើរការបានយ៉ាងរលូននៅពេលថតវីដេអូដែលយើងពុំចាំបាច់ប៉ះកែវលែនមកវល់ Focus ធ្វើឲ្យញ័រខូចវីដេអូឡើយមានន័យថាកាមេរ៉ានេះវាមានភាពវៃឆ្លាតអាចធ្វើការ Focus នៅត្រង់ចំណុចណាមួយបានយ៉ាងល្អនៅពេលដែលកំពុងថតវីដេអូដោយវាដឹងច្បាស់អំពីទីតាំងដែលត្រូវ Focusដូចជាវីដេអូដែលខ្ញុំថតបន្តដែរនេះបើខ្ញុំថតចំមុខថតផ្កាតូចនៅខាងមុខវានឹង focus នៅលើថតនោះហើយបើថតទៅលើរូបថតដំរីដែលនៅខាងក្រោយវានឹង auto focus បានយ៉ាងរលូនដូចអ្វីដែលអ្នកកំពុងតែឃើញនេះរាល់មុខងារដែលខ្ញុំបានរៀបរាប់ពីខាងដើមរហូតមកវាអាចធ្វើទៅបានក៏អាស្រ័យទៅលើកាលែនរបស់វាផងដែរសម្រាប់ម៉ាស៊ីនមួយនេះវាភ្ជាប់មកជាមួយទៅនឹង kit lens 18 ទៅ 55 mm ហើយក៏អាចធ្វើការផ្លាស់ប្ដូរទៅកាន់ lens ពពក EFF ផ្សេងទៀតបានផងដែរទៅតាមការថតរបស់យើងរាល់ការបង្ហាញអំពីសមត្ថភាពថតរូបនិងវីដេអូនៅក្នុងវីដេអូនេះគ្រាន់តែជាចំណុចចម្បងនៅមិនទាន់ស៊ីជម្រៅនៅឡើយទេព្រោះវានៅមានកលលឺថតជាច្រើនផ្សេងទៀតដែលអ្នកត្រូវធ្វើការសិក្សាបន្ថែមជួវិញប្រព័ន្ធពន្លឺល្បឿនថតកម្រិត aperture ជាដើមដោយមិនមែនគ្រាន់តែស្ដាប់ឬមើលហើយអាចថតរូបបានស្អាតដូចជាអ្នកអាជីពនោះទេវាគួរផ្សំជាមួយនឹងការចេញថតអនុវត្តផ្ទាល់ឬសិក្សាពីអ្នកថតរូបដទៃទៀតការចែករំលែកចំណេះដឹងនានាការប្រើប្រាស់កែវលែនឲ្យត្រឹមត្រូវតាមកាលៈទេសៈមានភ្លើង flash ជំនួយមាន filter ក៏ដូចជា tripod សម្រាប់ថតនៅឧបករណ៍បន្ទាប់បន្សំជាច្រើនផ្សេងទៀតផងដែរសម្រាប់ខ្ញុំផ្ទាល់ចំណាប់អារម្មណ៍ទៅលើ EOS 80D នេះគឺមានច្រើនគួរសមបន្ទាប់ពីខ្ញុំបានចំណាយពេលនៅជាមួយវាមួយរយៈមកហើយបានធ្វើតេស្តទៅលើមុខងារជាច្រើនដោយវាអាចជួយខ្ញុំថតរូបនិងវីដេអូបានយ៉ាងងាយនិងច្បាស់ល្អអរគុណទៅដល់អេក្រង់ដែលអាចបត់បែនបាននិង sensor ដ៏ធំរបស់វាថែមទាំងល្បឿនថតរូបចំនួន7សន្លឹកដែលអាចឲ្យខ្ញុំចុចថតបានស្ទើរតែគ្រប់ស្ថានភាពទៅហើយម៉ាស៊ីនកាមេរ៉ានេះក៏ធន់នឹងកម្ដៅធាតុត្រជាក់និងទឹកសំណើមបន្តិចបន្តួចបានផងដែរដូច្នេះវាស័ក្តិសមបំផុតសម្រាប់អ្នកដែលស្រឡាញ់កាមេរ៉ាទូទៅមានន័យថាបើអ្នកមានថវិកាអាចទិញ 80D នេះបានវាគឺជាជម្រើសដ៏ល្អមួយរបស់អ្នកក្នុងការយកវាទុកថតជាលក្ខណៈគ្រួសារមិត្តភ័ក្តិគូស្នេហ៍ឬតាមកម្មវិធីជប់លៀងបន្ទាននិងដំណើរកំសាន្តជាដើមវាក៏អាចបំពេញទៅតាមតម្រូវការក្នុងការថតរូបអាជីពមួយចំនួនផងដែរពិសេសសម្រាប់អ្នកដែលឧស្សាហ៍ធ្វើការថតវីដេអូនិងពេញចិត្តជាមួយនឹង Dual Pixel AF ដែលវាអាចធ្វើការ Auto Focus បានរលូននិងរហ័សល្អបើសិនជាអ្នកមានចំណាប់អារម្មណ៍ចង់ទិញម៉ាស៊ីនកាមេរ៉ា EOS 80D នេះយកទៅប្រើប្រាស់អ្នកអាចស្វែងរកទិញវាបានពីក្រុមហ៊ុន iClick ក្នុងតម្លៃ $54,000 ឬស្មើនឹង$1,260ដែលភ្ជាប់មកជាមួយនឹងពពក kit lens 18 ទៅ 55 mm ពីក្នុងប្រអប់ស្រាប់ខ្ញុំសូមណែនាំប្រិយមិត្តផងដែរថាបើសិនជាអ្នកជ្រោលជាទិញកាមេរ៉ាតម្លៃខ្ទង់$1,000បែបនេះទៅហើយនោះអ្នកក៏បីមាន lens 2ទៅ3បន្ថែមសម្រាប់ថតរូបបានច្រើនទៅតាមកលៈទេសៈជាជាងប្រើប្រាស់ kit lens សង្ឃឹមថាវីដេអូមួយនេះអាចជួយអ្នកស្វែងយល់អំពីមុខងារសំខាន់របស់កាមេរ៉ា DSLR បានខ្លះក៏ដូចជាគន្លឹះបន្តិចបន្តួចក្នុងការសម្រេចចិត្តកុំភ្លេចចែករំលែកវីដេអូមួយនេះទៅដល់ប្រជាជនកម្ពុជាផ្សេងទៀតឲ្យពួកគាត់បានដឹងអំពីវាផងអរគុណសម្រាប់ការទស្សនាវីដេអូបង្ហាញលក្ខណៈសម្បត្តិរបស់កាមេរ៉ាមួយនេះជួបជាមួយខ្ញុំនៅវីដេអូក្រោយៗទៀត